What can evaluation? តើការវាតម្លៃអាចគ្រប់គ្រងໄວខ្លះដល់គោលដៅអភិវឌ្ឍប្រកបដោយចីរភាពនិងសម្រេចឲ្យបាននៅការលើកកម្ពស់សមភាព gender យើងធ្លាប់បានធ្វើរួចហើយគឺការអនុម័តលើគោលដៅអភិវឌ្ឍសកលដែលគេហៅថាគោលដៅអភិវឌ្ឍសហសវ័តប៉ុន្តែចំណុចដៅមួយចំនួននៃគោលដៅអភិវឌ្ឍសហសវ័តមិនអាចសម្រេចបានឡើយតើមកពីហេតុអ្វីតើលើកនេះយើងអាចធ្វើអ្វីផ្សេងខុសពីមុនបានហើយតើយើងទទួលបានមេរៀននិងបទពិសោធន៍អ្វីខ្លះកន្លងមកមេរៀនសំខាន់ៗចំនួន2គឺមេរៀនទី1យើងត្រូវការក្របខ័ណ្ឌពីនិតតាមដាននិងវាតម្លៃដែលមានភាពរឹងមាំដើម្បីប្រមូលផលតាំងឲ្យកាន់តែល្អប្រសើរជាងមុនសម្រាប់ចងក្រងជាមេរៀនធ្វើសេចក្តីសម្រេចចិត្តនិងគណនេយ្យភាពមេរៀនទី2ការសម្រេចបាននៅវឌ្ឍនភាពជារួមមិនមែនមានន័យថាការសម្រេចបាននៅវឌ្ឍនភាពសម្រាប់ទាំងអស់គ្នានោះទេទាញចេញពីមេរៀនដែលទទួលបានពីគោលដៅអភិវឌ្ឍសាសវត្តកន្លងមកគោលដៅអភិវឌ្ឍប្រកបដោយចីរភាពថ្មីនេះខុសពីគោលដៅមុនចំនួន5ចំណុច1គោលដៅអភិវឌ្ឍប្រកបដោយចីរភាពត្រូវបានកំណត់តាមរយៈដំណើរការដែលមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធដើម្បីធានាឲ្យមានភាពជាម្ចាស់2គោលដៅអភិវឌ្ឍប្រកបដោយចីរភាពគឺជាគោលដៅសកលគោលដៅទាំងនេះចងកាតព្វកិច្ចប្រទេសអភិវឌ្ឍផងនិងប្រទេសកំពុងអភិវឌ្ឍផង3SDGs are comprehensive. គោលដៅអភិវឌ្ឍប្រកបដោយចីរភាពមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងក្តោបរួមដោយសារតែគោលដៅទាំងនេះយកចិត្តទុកដាក់លើ P ចំនួន5ដូចខាងក្រោម P ទី1គឺ People មានន័យថាមនុស្សដែលសំដៅលើការអភិវឌ្ឍមនុស្ស P ទី2គឺ Planet មានន័យថាភពផែនដីដែលសំដៅលើការអភិវឌ្ឍប្រកបដោយចីរភាពP ទី3គឺ prosperity មានន័យថាវិបុលភាពដែលសំដៅលើការលុបបំបាត់ភាពក្រីក្រតាមរយៈការបង្កើនប្រាក់ចំណូលP ទី4គឺ peace មានន័យថាសន្តិភាពព្រោះការអភិវឌ្ឍมันអាចសម្រេចបានឡើយប្រសិនបើគ្មានសន្តិភាព P ទី5គឺ partnership មានន័យថាភាពជាដៃគូព្រោះគោលដៅអភិវឌ្ឍប្រកបដោយចីរភាពមានលក្ខណៈស្មុគស្មាញដូច្នេះគ្មានអ្នកណាម្នាក់អាចធ្វើបានតែម្នាក់ឯងឡើយ Number 4 4គោលដៅអភិវឌ្ឍប្រកបដោយចីរភាពសន្យាថានឹងមិនទុកអ្នកណាម្នាក់ចោលឡើយហើយនឹងដាក់បញ្ចូលក្រុមដែលធ្លាប់ទទួលរងការរើសអើងក្រុមបាត់បង់ឱកាសឬត្រូវបានគេផាត់ចេញកន្លងមករាប់បញ្ចូលទាំងស្ត្រីផងដែរ Number 5 គោលដៅអភិវឌ្ឍប្រកបដោយចីរភាពត្រូវបានបដិញ្ញាចិត្តថានឹងរៀបចំឲ្យបាននៅក្របខ័ណ្ឌតាមដានបន្តនិងពិនិត្យឡើងវិញមួយដែលមានលក្ខណៈរឹងមាំនិងមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធដោយឈរលើមូលដ្ឋាននៃការវិដំឡៃដែលបានធ្វើឡើងនៅតាមប្រទេសនីមួយៗThe SDGs pledge to the គោលដៅអភិវឌ្ឍប្រកបដោយចីរភាពសន្យាបង្កើតនៃយន្តការតាមដានបន្តនិងពិនិត្យឡើងវិញក៏ដូចជាផ្ដោតការយកចិត្តទុកដាក់លើគោលការណ៍មិនទុកអ្នកណាម្នាក់ចោលដែលការធ្វើបែបនេះនឹងជួយឲ្យយើងនៅតែផ្ដោតលើការធានាថាមនុស្សគ្រប់រូបនឹងទទួលបានប្រយោជន៍ពីការសន្យាដែលមានក្នុងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនេះការសន្យាទាំងនេះក៏ធានាផងដែរថាយុទ្ធវិធីដែលយកសិទ្ធិមនុស្សយុទ្ធធម៌សង្គមនិងសមភាព gender ធ្វើជាគោលនៅតែជាយុទ្ធវិធីនាំមុខគេដោយដែលបានចែងក្នុងរបៀបវារៈវិយតម្លៃជាសកលឆ្នាំ2020វាជាការពិតដែលថាសមភាព gender ត្រូវបានគេយកចិត្តទុកដាក់ជាពិសេសក្នុងចំណុចដៅទី5នៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពក៏ដូចជាត្រូវបានបញ្ជ្រាបទៅក្នុងក្របចំណុចដៅទាំងអស់នៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពចំពោះសហគមន៍អ្នកជំនាញខាងការវិដំឡៃវិញគោលដៅអភិវឌ្ឍប្រកបដោយចីរភាពគឺជាកលានុវត្តភាពផងនិងជាបញ្ហាប្រឈមផងដោយសារតែភាពស្មុគស្មាញនៃគោលដៅក៏ដូចជាផលប៉ះពាល់ផ្នែកវិធីសាស្ត្រនយោបាយសង្គមនិងហិរញ្ញវត្ថុដែលផ្សារភ្ជាប់ទៅនឹងការវិដំឡៃដែលផ្ដោតលើសមធម៌និងការឆ្លើយតបចំពោះ gender But we have good news ប៉ុន្តែយើងមានព័ត៌មានល្អចែកជូន1ចលនានៃការវិដំឡៃដែលមានសកម្មភាពរស់រវើកនៅកម្រិតសកលនិងមានការចូលរួមពីអ្នកពាក់ព័ន្ធចម្រុះត្រូវបានបង្កើតរួចទៅហើយដែលក្នុងនោះរួមមានតំណាងរដ្ឋាភិបាលទីភ្នាក់ងារសហប្រជាជាតិអង្គការស្ម័គ្រចិត្តនៃអ្នកជំនាញខាងវិដំឡៃសមាជិកសភាស្ថាប័នសិក្សាស្រាវជ្រាវនិងវិស័យឯកជនដែលជាសហគមន៍មួយបាននិងកំពុងធ្វើការងារមួយចំនួនដោយខាងក្រោមយ៉ាងសកម្មក្នុងឆ្នាំ2015ដើម្បីត្រៀមឆ្លើយតបទៅនឹងបញ្ហាប្រឈមថ្មីៗទាំងនោះCelebrating the international ការប្រារព្ធឆ្នាំអន្តរជាតិនៃការវិដំឡៃដើម្បីស្វែងរកមតិគាំទ្រនិងជំរុញឲ្យមានការវិដំឡៃនិងការតាក់តែងគោលនយោបាយដោយឈរលើផតាំងជាក់ស្ដែងពង្រឹងភាពជាដៃគូដែលមានស្រាប់ហើយក្នុងពេលជាមួយគ្នាបង្កើតនូវភាពជាដៃគូថ្មីថ្មីពង្រឹងការវិដំឡៃដែលឆ្លើយតបចំពោះ gender ក្នុងក្របខ័ណ្ឌសហប្រជាជាតិនិងនៅថ្នាក់ជាតិ Number 2 2ឯកសារសាវតានិងឯកសាររៀនសូត្រតាមប្រព័ន្ធអេឡិចត្រូនិកជាច្រើនត្រូវបានរៀបចំរួចជាស្រេចដើម្បីផ្ដល់ការតម្រង់ទិសចំពោះការវិដំឡៃដែលផ្ដោតលើសមធម៌និងការឆ្លើយតបចំពោះ gender What can you do? តើអ្នកអាចធ្វើអ្វីបានខ្លះចូលរួមនឹងក្លាយជាសកម្មជនសម្រាប់ការវិដំឡៃដែលផ្ដោតលើសមធម៌និងការឆ្លើយតបចំពោះ gender សហការក្នុងភាពជាដៃគូដើម្បីអនុវត្តការងារឲ្យកាន់តែស៊ីសង្វាក់គ្នានិងសម្រេចបានលទ្ធផលយូរអង្វែង
ធ្វើសកម្មភាពឲ្យលើសពីអ្វីដែលជាទម្លាប់កន្លងមកជាការពិតយើងត្រូវការទិន្នន័យលម្អិតប៉ុន្តែអ្វីដែលចាំបាច់ពិតប្រាកដនោះគឺត្រូវដឹងពីមូលហេតុដែលជាឫសគល់នាំឲ្យមានវិសមភាពកើតឡើងដូចជាទំនាក់ទំនងអំណាចបទដ្ឋានសង្គមជំនឿវប្បធម៌និងរបៀបដែលគោលនយោបាយនានាឆ្លើយតបចំពោះបញ្ហាទាំងនេះដើម្បីនាំមកនូវការផ្លាស់ប្ដូរជាវិជ្ជមានក្នុងពិភពលោករបស់យើងបង្កើនសមត្ថភាពរបស់អ្នកដើម្បីដាក់បញ្ចូលទស្សនវិស័យ gender និងសិទ្ធិមនុស្សទៅក្នុងការវិដំឡៃចូលរួមក្នុងការពិភាក្សាអនឡាញតាមរយៈសហគមន៍អ្នកជំនាញរបស់ Evolve Gender ពិភពលោកបានផ្ដល់ស្រោមដៃដាច់ឲ្យសហគមន៍អ្នកវិដំឡៃរបស់យើងហើយដូច្នេះសូមចាប់ផ្ដើមសកម្មភាពភ្លាមទៅសម្រាប់ព័ត៌មានបន្ថែមសូមចូលមើលគេហទំព័ររបស់យើង